នេះគឺជាសេចក្តីប្រកាសបដិសេធរបស់ខាងរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនរបស់កម្ពុជាឥឡូវនេះបញ្ហារឿងព្រំដែនជាមួយនឹងថៃហ្នឹងគឺថៃគាត់បង្កើនកម្ដៅខ្លាំងច្រើនណាស់បាទកម្ដៅខ្លាំងច្រើនអញ្ចឹងឥឡូវនេះខ្ញុំសូមដកសងមួយដើម្បីជម្រាបជូនប្រិយមិត្តទាំងអស់គ្នាឥឡូវនេះចេញពីភាគីកម្ពុជាមុនហើយសេចក្តីប្រកាសនេះគឺសូមប្រិយមិត្តទៅមើលនៅ page ខ្ញុំផ្ទាល់ក៏បាននៅខាងបរដ្ឋាភិបាលក៏បានហើយខ្ញុំមិនដកសងទាំងសងទេគឺប្រិមិត្តអាចទៅមើលជាភាសាខ្មែរបានក៏ប៉ុន្តែខ្លឹមសារដែលខ្ញុំយកមកជម្រាបនេះគឺដឹងថាប្រទេសកម្ពុជាគាត់បានបដិសេធអំពីចេតនារបស់ថៃក្នុងការលុបចោលអនុសារណៈស្ដីពីការយោគយល់ដែលហៅថា MOU ឆ្នាំ2000គឺ MOU ឆ្នាំ2000នឹងស្ដីអំពីការវាស់វែងព្រំដែនគោករវាងកម្ពុជានិងថៃដែលកម្ពុជាចាត់ទុកថាជាទង្វើបែបនេះមិនត្រឹមត្រូវទេវាជាការរំលោភច្បាប់អន្តរជាតិនិងគោលការណ៍ខ្សែព្រំដែនមិនកែប្រែប៉ុណ្ណោះទេបាទគឺមិនត្រឹមតែប៉ុណ្្នឹងទេថែមទាំងជាឧបសគ្គដល់ការដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងពីរដោយសន្តិវិធីនិងមិនអាចឈានទៅកសាងព្រំដែនមួយដែលមានស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍបានឡើយនេះគឺជាខ្លឹមសារសំខាន់នៃសេចក្តីថ្លែងការណ៍ហើយនៅក្នុងសេចក្តីប្រកាសព័ត៌មានបដិសេធរបស់រដ្ឋលេខាធិការកិច្ចការព្រំដែនដែលចេញនៅថ្ងៃប្រហ័សទី26ខែមីនាបានបញ្ជាក់ថាការនេះដោយសារតែ MOU នឹងគឺត្រូវបានតម្កល់នៅអង្គការសហប្រជាជាតិដែលមានតម្លៃស្មើនឹងសន្ធិសញ្ញាឬកិច្ចព្រមព្រៀងទ្វេភាគីដែលមានកាតព្វកិច្ចក្រមច្បាប់អន្តរជាតិដូច្នេះហេតុផលនិងច្បាប់ឬនីតិវិធីផ្ទៃក្នុងរបស់ថៃមិនអាចយកជាលេសជាហេតុផលដើម្បីលុបចោលបានទេបាទត្រូវតែអនុវត្តបាទប្រតិកម្មនេះកើតមានឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍នានានៅក្នុងបណ្ដាញព័ត៌មានថៃថាលោក Noppadon Inna សមាជិកព្រឹទ្ធសភានិងជាប្រធានគណៈកម្មាធិការពិសេសរបស់ព្រឹទ្ធសភាថៃឬក៏ហៅថាគណៈកម្មាធិការចម្ពោះកិច្ចដែលសិក្សាអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការលុបចោលអនុសារណៈស្ដីពីការយោគយល់ឆ្នាំ2000និង2001បានបង្ហាញពីការរកឃើញរបស់គណៈកម្មាធិការនេះដោយនិយាយថាគណៈកម្មការបានឯកភាពគ្នាជាឯកច្ឆន្ទថាអនុសារណៈយោគយល់ឆ្នាំ2000ដែលនៅភាសាថៃហៅថា MOU 43ភាសាយកតាមឆ្នាំរបស់ថៃឆ្នាំពុទ្ធសករាជនោះគួរតែត្រូវបានលុបចោលបន្ទាប់ពីការសម្រេចចិត្តលុបចោលអនុសារណៈយោគយល់ឆ្នាំ2001 MOU 44ណាកាលពីខែធ្នូឆ្នាំ2025តែ MOU កាលនោះគឺរឿងព្រំដែនទឹកបាទលោកណាផាដនបានមានប្រសាសន៍ថាកិច្ចប្រជុំជាង20លើកនិងដំណើរទស្សនកិច្ចទៅកាន់ខេត្តទៅតាមព្រំដែនថៃកម្ពុជាចំនួន7លើកនិងការណែនាំស៊ីជម្រៅពីភ្នាក់ងារសន្តិសុខនិងក្រសួងការបរទេសគណៈកម្មការបានរកឃើញថាកម្ពុជាបានរំលោភលើទឹកដីថៃជាតបហើយមិនអើពើនឹងការជំទាស់របស់ប្រទេសថៃនេះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន The Nation របស់ថៃបាទ The Nation បានបន្តទៀតថាលោកណាផាដនបាននិយាយថាគណៈកម្មាធិការបានស្នើឲ្យលុបចោលអនុសារណៈយោគយល់គ្នាលេខ43នេះដោយឈរលើហេតុផលចំនួន6ចឹងនេះគឺជាហេតុផលដែលថៃប្រើអញ្ចឹងខ្ញុំជម្រាបជូនប្រិយមិត្តទាំងអស់គ្នាឲ្យពិចារណាទាំងអស់គ្នាហេតុផលទី1គាត់ថាបទបញ្ញត្តិនៃអនុសារណៈស្ដីពីការយោគយល់គ្នាមានចំណុចខ្វះខាតជាពិសេសការទទួលយកផែនទីຂະຫນាត1លើ200,000របស់កម្ពុជាដែលផ្ទុយនឹងຂະຫນាត1លើ50,000របស់ថៃហើយបានបង្កើតបញ្ហាក្នុងការកំណត់ព្រំដែនអញ្ចឹងគាត់ថៃគាត់ថាផ្ទុយជាមួយនឹងផែនទីឯកតោភាគីរបស់គាត់បាទលើសពីនេះគាត់ថាគណៈកម្មាធិការព្រំដែនរួមហៅថា JBC ខ្វះសិទ្ធិអំណាចក្នុងការដោះស្រាយបញ្ហាទាក់ទងនឹងការឈ្លានពានបាទគាត់ឈ្លានពានយើងហើយគាត់ថាយើងខ្វះអំណាចបាទចំណុចមួយទៀតបាទចំណុចទី1ណាបាទចំណុចទី2គាត់ថាអនុសារណៈយោគយល់គ្នាលេខ43ឬក៏ឆ្នាំ2000ហ្នឹងគឺមានបញ្ហារដ្ឋធម្មនុញ្ញពីព្រោះគណៈរដ្ឋមន្ត្រីមុនគ្រាន់តែទទួលស្គាល់ថាទទួលស្គាល់អនុសារណៈហ្នឹងគឺមិនបានអនុម័តជាផ្លូវការទេហើយវាមិនទៅបានពិនិត្យដោយសភាទេទោះបីជាការពិតដែលថាកិច្ចព្រមព្រៀងនេះប៉ះពាល់ដល់ការផ្លាស់ប្ដូរទឹកដីថៃរបស់ក៏ដោយបាទអញ្ចឹងគាត់ថាសភាក៏អត់បានមើលទេបាទនឹងរឿងផ្ទៃក្នុងរបស់គាត់ណាហើយគាត់ចំណុចទី3គាត់យោងទៅលើរដ្ឋធម្មនុញ្ញរបស់កម្ពុជាវិញម្ដងគាត់ថារដ្ឋធម្មនុញ្ញឆ្នាំ1993របស់កម្ពុជាតម្រូវឲ្យប្រើប្រាស់ផែនទីຂະຫນាត1លើ100,000
ជាលទ្ធផលគឺផែនទីដែលផលិតក្រមអនុសារណៈយោគយល់គ្នាលេខ43នេះគឺមិនអាចទទួលស្គាល់ដោយកម្ពុជាទេដែលធ្វើឲ្យការចរចាគ្មានប្រយោជន៍នេះហេតុផលរបស់គាត់ទី3ណាបាទហេតុផលទី4របស់គាត់គឺគាត់ថាមានការពន្យាពេលនៃការអនុវត្ត MOU នេះបាទទោះបីជាជិត26ឆ្នាំទៅហើយគឺមានបានដីនឹងគឺតែ 60% ទេនៃដំណាក់កាលដំបូងទៅបានបញ្ចប់បាទគាត់ថាគឺមិនសូវដំណើរការទៅមុខបានល្អហើយទី5គឺគាត់ថាអ្នកទី5នៅប្រិមិត្តស្ដាប់កន្លែងនឹងឲ្យច្បាស់មែនតើណាហេតុផលទី5ដែលថៃលើកឡើងហើយប្រិមិត្តពិចារណាហើយចាំទុកណាគាត់ថាស្ថានភាពព្រំដែនបានផ្លាស់ប្ដូរទាំងស្រុងបន្ទាប់ពីការប៉ះទង្គិចគ្នាធំ2លើកក្នុងឆ្នាំ2025ដែលបង្ខំឲ្យថៃពឹងផ្អែកលើសេចក្តីថ្លែងការណ៍រួមរបស់គណៈកម្មាធិការព្រំដែនទូទៅចុះថ្ងៃទី27ខែធ្នូឆ្នាំ2025ដែលក្រោមសេចក្តីថ្លែងការណ៍នេះកងទ័ពត្រូវរក្សាទីតាំងបច្ចុប្បន្នរបស់ពួកគេនឹងគាត់ដើរខ្សែលើកន្លែងហ្នឹងមួយបាទពីព្រោះការនៅកន្លែងណាហ្នឹងគឺគ្រាន់តែនៅប៉ុណ្្នឹងសិនគឺដើម្បីងាកមកJBC ដើម្បីពិភាក្សាគ្នាស្រាប់តែគាត់លុបអាហ្នឹងគាត់យកអានេះធ្វើជាឯកសារគតិយុត្តវិញបាទបានន័យថាគាត់ចង់ផ្លាស់ប្ដូរផែនទីនេះដោយប្រើកម្លាំងបាទនេះជាហេតុផលរបស់គាត់ដែលកម្ពុជាតវ៉ាគឺมันអាចនឹងមានការកែប្រែខ្សែបន្ទាត់ព្រំដែនតាមរយៈកម្លាំងទេនៅក្នុងសេចក្តីថ្លែងការណ៍នោះកម្ពុជាបាននិយាយណាចឹងប្រិមិត្តចូលទៅអានសេចក្តីថ្លែងការណ៍ពីភាគីកម្ពុជាដើម្បីឲ្យបានដឹងទាំងសងខាងខ្ញុំយកពីខាងភាគីថៃហ្នឹងដោយសារតែកម្ពុជានៅខាងកម្ពុជាគឺប្រហែលជាអ្នកមិនសូវចេះអង់គ្លេសនឹងច្រើនឬក៏ចេះដែរតែមិនសូវច្បាស់ឬក៏មិនមានឱកាសមើលណាអញ្ចឹងកុំភ្លេចមើលខាងភាគីខ្មែរផងបាទកម្ពុជាបានបដិសេធចំណុចអស់ហ្នឹងដែរបាទហើយចំណុចចុងក្រោយនេះគឺទី6នោះគាត់ថាកម្ពុជាបានបង្ហាញពីគំរូនៃបរាជ័យក្នុងការគោរពកិច្ចព្រមព្រៀងគឺកម្ពុជាបង្កភាពតានតឹងនិងបង្កើតព័ត៌មានคล้ายៗខណៈដែលអនុសារណៈស្ដីពីការយោគយល់គ្នាលេខ43មិនរឹងមាំគ្រប់គ្រាន់ដើម្បីដោះស្រាយចំពោះបញ្ហាទាំងអស់នេះទេបាទគាត់យករឿងហ្នឹងមកទៀតអញ្ចឹងដូច្នេះប្រិមិត្តពិចារណាដោយខ្លួនឯងតើការលើកឡើងរបស់គាត់ហ្នឹងយ៉ាងម៉េចសម្រាប់ខ្ញុំវាអត់មានសមរម្យទេដោយដែលខាងកម្ពុជាបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍បដិសេធរបស់ខ្លួនចឹងដែរសូមកុំភ្លេចទៅអានផងណាបាទនេះជាការវិវត្តទី2មកទី2ហើយសំទោសទីការវិវត្តទី1នៅក្នុងរឿងទី3នៅក្នុងរឿងទី3អញ្ចឹងឥឡូវនេះគឺចូលដល់ការវិវត្តទី2នៅក្នុងសាច់រឿងនេះម្ដងខ្ញុំដកសងយកសារព័ត៌មាន Cambodia Nest មករូបភាពនេះប៉ុន្តែយោងទៅលើប្រភពនៃសារព័ត៌មានថៃដដែលទេណា The Nation ហើយនឹង Council The Nation បាទ The Nation របស់ថៃដែលបានរាយការណ៍ខ្ញុំសូមយកមកគ្រាន់តែដាក់រូបភាពខាងកម្ពុជាបន្តិចដើម្បីឲ្យបានឃើញរូបភាពទាហានរបស់កម្ពុជាហើយនឹងបាទទាហានថៃណាបាទអញ្ចឹងបើយោងតាមសេចក្តីរាយការណ៍របស់ខាងកាសែត The Nation របស់ថៃគឺមេបញ្ជាការកងមរីនថៃម្នាក់បានចោទប្រកាន់កម្ពុជាពីបទញុះញង់ម្ដងហើយម្ដងទៀតតាមបណ្ដោយព្រំដែនខេត្តត្រាតដោយនិយាយថាការបាញ់កាំភ្លើងដែលបានលើក្នុងរយៈពេល1សប្ដាហ៍កន្លងមកនេះគឺជាការរំលោភលើបទជបាញ់កាលពីខែធ្នូនិងប្រមានថាកងទ័ពថៃនឹងឆ្លើយតបប្រសិនបើឧបទ្ទវនេះកើតឡើងម្ដងទៀតលោកអនុសេនីយ៍ឯកថាំនុនវណ្ណាមេបញ្ជាការនៃក្រមការងារកងម៉ារីនត្រាតបានធ្វើការកត់សម្ព័ន្ធនេះក្នុងអំឡុងពេលត្រួតពិនិត្យទីតាំងនៅបានថាសេននៅថ្មដាណាថ្មដាខេត្តពោធិ៍សាត់និងបាននងរីដែលទៅបានគេស្គាល់ថាផ្ទះ3កន្លែងផ្ទះ3ណាបានសម្លាងបាទគឺគាត់បានថាគាត់ចោទកម្ពុជាថាមានការផ្ទុះអាវុធជាការរំលោភលើបទជបាញ់បាទគាត់ចោទកម្ពុជាជានេះហើយទន្ទឹមនឹងនោះលោកថាំនុនបានពមៀនអំពីការឡើងថ្មីហ្នឹងហើយគាត់ថាលោកជឿថាការរំខានចុងក្រោយហ្នឹងគឺកាត់ឡើងបន្ទាប់ពីមានរបាយការណ៍អំពីការផ្លាស់ប្ដូរមេបញ្ជាការអង្គភាពកម្ពុជានៅតំបន់នោះអញ្ចឹងគាត់ថាកម្ពុជាផ្លាស់ប្ដូរមេបញ្ជាការអញ្ចឹងហើយបានជាមានការផ្ទុះលោកបាននិយាយថាអគារកាស៊ីណូថ្មដាដែលលោកបានពិពណ៌នាថាធ្លាប់បានរំលោភចូលទឹកដីថៃពីពេលមុនឥឡូវនេះស្ថិតក្រោមការគ្រប់គ្រងរបស់ថៃហើយនៅតែក្រោមការគ្រប់គ្រងរបស់ថៃដដែលលុះតែមេបញ្ជាការចេញបញ្ជាថ្មីដែលលោកបានបន្ថែមថាកងកម្លាំងថៃបានដាក់ទីតាំងនិងដាក់លូបន្លានៅជិតកន្លែងបានសម្លាងហ្នឹងឬក៏ផ្ទះ3ហ្នឹងដែលមានចម្ងាយប្រហែល900ម៉ែត្រពីកងទ័ពរបស់កម្ពុជាបាទហើយតាក់ទងជាមួយនឹងអនុសារណៈ
ឆ្នាំ2000ឬក៏លេខ43នៅខាងភាគីថៃនិង JBC ហ្នឹងលោកមេបញ្ជាការបាននិយាយថាអនុសារណៈស្ដីពីការយោគយល់លេខ43ហ្នឹងនៅតែជាឧបករណ៍ធ្វើការសម្រាប់ការកំណត់ព្រំដែនចឹងបានន័យថាមកដល់ម៉ោងនេះគាត់ថានៅតែជាឧបករណ៍ដដែលទេណាបាទហើយលោកមិនជំទាស់ទេប្រសិនបើត្រូវបានលុបចោលដរាបតាមានយន្តការណាមួយផ្សេងដាក់ឲ្យដំណើរការបាទហើយទៅលើតកតងនឹងការទៀមទាលើតំបន់ថ្មដាវិញលោកធម្មនុនក៏បានចោទប្រកាន់ផងដែរថាតំបន់ថ្មដាគឺដែលធំទូលំទូលាយហ្នឹងគឺបាទធ្លាប់ជាកន្លែងមជ្ឈមណ្ឌលបោកប្រាស់បាទដែលរៀបចំដំណើរការដោយជនជាតិចិនហើយដោយបុគ្គលិកដែលយកមកហ្នឹងគឺឥឡូវនេះមានបុគ្គលិកថ្មីយកទៅដល់កន្លែងនោះហើយខាងថៃហ្នឹងគាត់អះអាងថាគឺជាបុគ្គលិកដែលទៅពីស្ថានទូតចិនដើម្បីទៅការពារទ្រព្យសម្បត្តិរបស់ពួកគេនៅទីនោះហើយលោកបាននិយាយថាតំបន់នេះស្ថិតនៅក្រៅការគ្រប់គ្រងរបស់ថៃនៅមានកន្លែងមជ្ឈមណ្ឌលមួយទៀតនៅក្រោមការគ្រប់គ្រងខាងពីគីចិនដែលទៅបញ្ជូនគាត់ចោទថាខាងទូតចិនបញ្ជូនទៅប៉ុន្តែថៃអត់គ្រប់គ្រងកន្លែងនោះបានទេហើយគាត់ថាចឹងក្រសួងការបរទេសគួរតែសម្របសម្រួលគ្នាជាមួយនឹងទីក្រុងប៉េកាំងប្រសិនបើការអះអាងបែបនេះបាទមិនពិតនោះលោកក៏បាននិយាយផងដែរថាកងកម្លាំងថៃកំពុងតាមដានអ្វីដែលលោកពិពណ៌នាថាជាលេនដ្ឋានដែលមានកំពែងរឹងមាំរបស់កម្ពុជាដែលទើបសាងសង់ថ្មីដែលរត់ស្របទៅនឹងព្រំដែនថៃដែលលោកបានណែនាំថាឆ្លុះបញ្ចាំងអំពីការព្រួយបារម្ភអំពីការប៉ះទង្គិចគ្នាម្ដងទៀតបាទគាត់និយាយតែរឿងប៉ះទង្គិចគ្នាជារៀងរហូតម្ដងហើយចំណុចមួយទៀតនៅក្នុងរឿងទី3នេះដែរគឺកាលពីថ្ងៃទី26ណាម្សិលមិញនេះគឺខាងកងទ័ពជើងទឹកថៃហ្នឹងដែលដឹកនាំដោយឧត្តមនាវីឯកផាន់ណារុងយុទ្ធវង្សបាទលេខាធិការកងទ័ពជើងទឹករបស់ថៃហ្នឹងបាននាំអ្នកសារព័ត៌មានបាទទៅមើលតំបន់ព្រំដែនកម្ពុជាថៃក្នុងស្រុកខ្លងយ៉ៃខេត្តត្រាតនឹងដែរគាត់ថាដើម្បីតាមដានស្ថានភាពនៅបានហាត់លេខបាទហើយកងទ័ពជើងទឹកថៃហ្នឹងថាជំទាស់ជាមួយនឹងទំនប់ទឹកដែលកម្ពុជាបានធ្វើឡើងហ្នឹងគាត់ថាធ្វើឲ្យខាតដីរបស់ថៃបាទហើយគឺកម្ពុជាគាត់បានតវ៉ាឲ្យកម្ពុជាដកចេញក៏ប៉ុន្តែកម្ពុជានៅតែមិនបានកកាយនៅឡើយទេបាទដូច្នេះគឺសូម្បីតែខាងទ័ពជើងទឹកម្នាក់ទៀតដែលនាំសារព័ត៌មានហ្នឹងគឺគាត់ក៏បាននិយាយថាក្នុងពេលកន្លងមកគឺនៅពេលដែលមានការប៉ះទង្គិចគ្នាហ្នឹងគឺតាមបណ្ដោយកន្លែងហ្នឹងគឺមិនទាន់មានទេក៏ប៉ុន្តែអង្គភាពរបស់លោកកំពុងតែតាមដានការគម្រាមកំហែងខាងសន្តិសុខព្រមទាំងសកម្មភាពនៃការជួញដូរអាវុធគ្រឿងញៀននិងអ្នកបោកប្រាស់ហ្នឹងបាទដែលនៅតាមបណ្ដោយនៅតាមតំបន់កោះកុងហ្នឹងបាទលោកបាននិយាយថាក្នុងពេលកន្លងមកភាពតានតឹងក៏ប៉ុន្តែនៅពេលចុងក្រោយនេះគឺមានភាពទូសារឡើងវិញខ្លះដែរបន្ទាប់ពីកូរ៉េខាងត្បូងនិងចិនបានបង្ក្រាបបណ្ដាញពាក់ព័ន្ធបាទប៉ុន្តែលោកថានៅមានការប្រុងប្រយ័ត្នជាការចាំបាច់បើសិនជាមានការរាំងស្ទះតាមផ្លូវគោកនិងផ្លូវទឹកណាមួយកើតឡើងបាទនេះគឺជាអ្វីដែលខាងភាគីថៃបានលើកឡើងអញ្ចឹងគឺការវិវត្តពី3ចំណុចដែលថៃបានលើកឡើងធ្វើសកម្មភាពជាបន្តបន្ទាប់ហើយចុងក្រោយនេះគឺខាងក្រសួងការបរទេសរបស់កម្ពុជាបាទក៏បានចេញសេចក្តីថ្លែងការណ៍មួយដែរអញ្ចឹងខ្ញុំក៏បានចែករំលែកនៅតាមបណ្ដាញសង្គម Facebook របស់ខ្ញុំដែរអញ្ចឹងប្រិមត្តអាចទៅមើលនៅទីនោះបានដែរណាបាទអញ្ចឹងខ្ញុំមិនអានទាំងស្រុងទេបាទគឺឲ្យប្រិមត្តបានជាភាសាខ្មែរអក្សរខ្មែរសូមអញ្ជើញទៅអានផងបាទគឺខ្លឹមសារសំខាន់នៅក្នុងសេចក្តីថ្លែងការណ៍ហ្នឹងគឺក្រសួងការបរទេសកម្ពុជាបាទយល់ស្របនិងស្វាគមន៍ការទទួលស្គាល់របស់ថៃដែលបានថ្លែងកាលពីថ្ងៃទី19ខែមីនាថៃឈរលើគោលការណ៍ច្បាប់អន្តរជាតិនិងការដោះស្រាយជម្លោះដោយសន្តិវិធីបាទកម្ពុជាបញ្ជាក់ពីការប្រើប្រាស់យន្តការគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោកដើម្បីកំណត់ខណ្ឌសីមាព្រំដែនរវាងប្រទេសទាំងពីរបាទនេះគឺជាជំហររបស់កម្ពុជាដែលបានបង្ហាញពីលក្ខណៈស៊ីសង្វាក់គ្នាតាំងពីដើមតរៀងមកបាទគឺកម្ពុជាមិនដែលឮសូរប្រើពាក្យណាដែលគម្រាមកំហែងដោយការប្រើប្រាស់អាវុធនោះទេដល់សងមកជម្រាបជូនប្រិមត្តខ្លីៗគឺនៅថ្ងៃប្រហ័សនេះបាទគឺលោកប្រធានាធិបតី Donald Trump របស់សហរដ្ឋអាមេរិកបានមានប្រសាសន៍ថាលោកបន្តការផ្អាកការវាយប្រហារទៅលើរោងចក្រថាមពលអ៊ីរ៉ង់រយៈពេល10ថ្ងៃទៀតគឺពន្យារហូតដល់ថ្ងៃទី6ខែមេសាតាមការស្នើសុំរបស់រដ្ឋាភិបាលសាធារណរដ្ឋអ៊ីស្លាមគឺបានន័យថាការស្នើសុំរបស់អ៊ីរ៉ង់
សកម្មភាពរបស់លោកត្រាំដែលជៀសវាងការកើនឡើងនៃសង្គ្រាមជាមួយនឹងអ៊ីរ៉ង់បន្ថែមទៀតនោះគឺនៅពេលដែលសហរដ្ឋអាមេរិកបានបង្ហាញសញ្ញាថាខ្លួនចង់បានការបញ្ចប់ចំនួនដោយការចរចានិងខណៈពេលដែលច្រកសមុទ្រ Hormuz ដ៏សំខាន់សម្រាប់ការធ្វើចរាចរណ៍ពាណិជ្ជកម្មនោះនៅតែបិទស្ទើរទាំងស្រុងចំពោះការដឹកជញ្ជូនប្រេងឆ្លងកាត់ការប្រកាសរបស់លោកប្រធានាធិបតីបានកើតឡើងខណៈដែលសន្ទុះទីផ្សារភាគហ៊ុនសំខាន់របស់សហរដ្ឋអាមេរិកបានធ្លាក់ចុះនិងតម្លៃប្រេងកើនឡើងលោកត្រាំបានសរសេរនៅក្នុងសារមួយនៅលើបណ្ដាញសង្គម Truth Social របស់លោកថាការចរចាកំពុងដំណើរការហើយទោះបីជាមានសេចក្តីថ្លែងការណ៍ខុសឆ្គងផ្ទុយពីនេះដោយប្រព័ន្ធផ្សព្វផ្សាយព័ត៌មានคล้ายលោកថា fake news និងអ្នកផ្សេងទៀតក៏ដោយក៏ការចរចាកំពុងដំណើរការទៅយ៉ាងល្អលោកថាសូមអរគុណចំពោះការយកចិត្តទុកដាក់របស់អ្នកទាំងអស់គ្នាចំពោះបញ្ហានេះការផ្អាករយៈពេល5ថ្ងៃកាលពីលើកមុនលើការវាយប្រហាររបស់សហរដ្ឋអាមេរិកលើរោងចក្រថាមពលនិងហេដ្ឋារចនាសម្ព័ន្ធថាមពលរបស់អ៊ីរ៉ង់គឺត្រូវបញ្ចប់នៅថ្ងៃសុក្រនេះហើយបាទពីដំបូង48ម៉ោងក្រោយមកពន្យាពេល5ថ្ងៃឥឡូវពន្យាពេល10ថ្ងៃទៀតហើយបាទនេះជាសញ្ញាបង្ហាញថាសហរដ្ឋអាមេរិកគឺចង់បញ្ចប់សង្គ្រាមនេះដោយការចរចាលោកត្រាំបាននិយាយកាលពីថ្ងៃប្រហ័សនៅក្នុងបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍ Fox News ថាអ៊ីរ៉ង់បានសួរមកលោកបានសុំមកលោកបាទអំពីការពន្យាពេលចុងក្រោយនេះប៉ុន្តែគឺសុំមួយសប្តាហ៍ទេប៉ុន្តែលោកបានសម្រេចចិត្តថាពន្យាឲ្យរហូតដល់10ថ្ងៃតែម្ដងបាទពីព្រោះអីពីព្រោះអ៊ីរ៉ង់បានបើកឲ្យកប៉ាល់ដឹកប្រេងឆ្លងកាត់ដែលជាការមួយបន្ធូរបន្ថយការខ្វះខាតថាមពលនៅលើពិភពលោកជាពិសេសនៅតំបន់អាស៊ីការថ្លែងរបស់លោកប្រធានាធិបតីសម្ដៅទៅលើការអះអាងពីមុនថាអ៊ីរ៉ង់បានអនុញ្ញាតឲ្យនាវាដឹកប្រេងចំនួន10គ្រឿងឆ្លងកាត់ច្រកសមុទ្រ Hormuz ក្នុងសប្តាហ៍នេះដែលជាអំណោយមួយដល់សហរដ្ឋអាមេរិកសន្ទុះទីផ្សារភាគហ៊ុនស្តង់ដា S&P 500បានធ្លាក់ចុះចំនួន1កណ្ដកសញ្ញា 74% នៅថ្ងៃប្រហ័សនេះដែលជាការធ្លាក់ចុះប្រចាំថ្ងៃដ៏ធំបំផុតចាប់តាំងពីដើមឆ្នាំ2026មកខណៈពេលដែលតម្លៃប្រេងបានកើនឡើងក្រុមហ៊ុនប្រេង Brent បានកើនឡើង5កណ្ដកសញ្ញា 6% ដោយបញ្ចប់ក្នុងតម្លៃ$108ក្នុង1បារ៉ែលបាទឡើងលើស$100ទៀតហើយប៉ុន្តែទីក្រុងតេហេរ៉ង់បានបដិសេធថាខ្លួនមិនបានកំពុងចរចាដោយផ្ទាល់ជាមួយនឹងសហរដ្ឋអាមេរិកនោះទេប៉ុន្តែពិតជាមានការចរចាគ្រាន់តែឆ្លងតាមរយៈអន្តរការីបាទរីឯព័ត៌មានទី2វិញគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post បាទ2នៅក្នុង1បាទគឺបានព័ត៌មានទី1ដដែលទេប៉ុន្តែចំណុចទី2គឺមន្ទីរបញ្ចកោណឥឡូវនេះបានបញ្ជាក់ថាខ្លួនកំពុងពិចារណាថាតើត្រូវបង្វែរអាវុធដែលមានបំណងសម្រាប់បញ្ជូនទៅឲ្យអ៊ុយក្រែននឹងទៅតំបន់មជ្ឈិមបូព៌ាឬអត់កំពុងតែពិចារណាទេណាខណៈដែលសង្គ្រាមនៅអ៊ីរ៉ង់បានធ្វើឲ្យក្របរំសេវសំខាន់បំផុតមួយចំនួនរបស់អាមេរិកបានបាទធ្លាក់ចុះច្រើនអស់ចំណាយអស់ច្រើននេះបើតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Washington Post ទោះបីជាការសម្រេចចុងក្រោយនៅក្នុងការបង្វែរអាវុធទាំងនេះមិនត្រូវបានសម្រេចធ្វើឡើងក៏ដោយក៏ការផ្លាស់ប្ដូរនេះបង្ហាញពីការសម្របសម្រួលកាន់តែខ្លាំងឡើងដែលត្រូវការដើម្បីរក្សាសង្គ្រាមរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងអ៊ីរ៉ង់ដែលជាកន្លែងដែលបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកបានវាយប្រហារទៅលើគោលដៅជាង 10000 គោលដៅនៅក្នុងរយៈពេលមិនដល់4សប្តាហ៍នៃការប្រយុទ្ធនេះបាទអញ្ចឹងគឺមានការប្រយុទ្ធច្រើនហើយតាមការប្រកាសរបស់លោកតាមលើកមុនគឺនៅពេលប្រហែលជា4ឬ5សប្តាហ៍ទៀតឯណោះហ្នឹងគម្រោងសហរដ្ឋអាមេរិកនៅបន្តប្រយុទ្ធហើយព័ត៌មានទី1ចំណុចទី3បាទរឿងទី3នៅក្នុងព័ត៌មានទី1នេះដែរគឺរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីស្រាអែលបានថ្លែងនៅថ្ងៃប្រហ័សនេះដែរថាយោធាអ៊ីស្រាអែលបានសម្លាប់មេបញ្ជាការកងទ័ពជើងទឹកកំពូលរបស់អ៊ីរ៉ង់គឺលោកអាលីរេហ្សាតាំងសេរីនៅក្នុងការវាយប្រហារតាមអាកាសមួយកាលពីពេលយប់មិញបាទនេះជាការខិតខំប្រឹងប្រែងដើម្បីគាំទ្រដល់ការជំរុញរបស់សហរដ្ឋអាមេរិកក្នុងការបើកច្រកសមុទ្រ Hormuz ឡើងវិញសម្រាប់ចរាចរណ៍ផ្លូវទឹក
លោកអ៊ីសាអែលខាត់ដែលជារដ្ឋមន្ត្រីនោះបានមានប្រសាសន៍ថាមេបញ្ជាការកងទ័ពជើងទឹកនៃកងឆ្មាំបដិវត្តអ៊ីស្លាមត្រូវបានកំណត់ជាគោលដៅសម្រាប់ការវាយប្រហាររួមជាមួយនឹងមេបញ្ជាការកងទ័ពជើងទឹកជាន់ខ្ពស់ផ្សេងទៀតដោយសារតែពួកគេប្រើប្រាស់កម្លាំងយោធាដើម្បីបិទច្រកផ្លូវទឹកដ៏សំខាន់នេះបាទនេះ